វ៉ាអឺងឆៅឆៅថ្ងៃមុនវាយនៅខែបាទបងឯងប៉ះខាងអេរ៉ង់អេរ៉ង់សប្តាហ៍នេះអេរ៉ង់ទៀតអេរ៉ង់ទៀតអេរ៉ង់ថ្ងៃមុនឃើញតំណងដែរឯងចៅទៅវិញឆៅឯងយើងវាក្តៅញាវដែរវាវាយថ្ងៃមុនគេញាវវាយមិនស្វែងអត់ចេះវាយអូតែសប្តាហ៍នេះជំនួសលឺជំនួសលន់បញ្ញាជំនួសបាទហើយធំទៀតធំទៀតបាយហុងបាស្គាល់ហើយបងស្គាល់ឯគូអូស្គាល់តិចហើយឡើងថាទៅរបាយបាត់អូតែមានអីខែណាឡើងនេះខ្ញុំតយប៉ាហើយបាទតែជំនួសអញ្ចឹងអត់អីមិនឆៃហាត់ជាប់ហ្នឹងហើយអត់អីហាត់ជាប់ហ្នឹងមែនឥឡូវខ្ញុំឡើងទឹកដៃវិញហើយខ្ញុំមើលបងឯងតាំងពីមុនបាទអត់នោះឆៃរៀងញាវដែរតែគេល្អហ្នឹងឯងមុនគេបីបីដងហើយខ្ញុំបីឆ្វេងអត់ចេះបាក់ឆ្នាក់វ៉ៃបាទតោះអត់ឯងគូបងឯងជួបនេះឆ្វេងស្នាមមកទៅអត់ដឹងណែអូនបាទឃើញគេដាក់អន្តរជាតិសុទ្ធហ៎ឆៃបាទតែឃើញពីហ្នឹងដាក់ឲ្យបងឯងលេងរហូតតែទៅមិនទៅស្រួលបានទេអើលើកមុនប៉ះផេតរីឆៃបាទឆែមាត់ឆៃអូបាយបាយបាទបាយ15ទឹកបាយបាយឆៃបាយអឺឆែមែនបាទអូចូលចូលកែងចាហ្នឹងកែងខ្ញុំបុកចូលបាត់មកបាទដូរមកក្រៅគាត់ជាយាមចាប់ឆៃដែរបាទបាទប៉ះអ្នកចាប់តួកម្លាំងយើងដល់ដែរឆៃនោះបាទបាត់ដល់អាចបាទជើងចាស់តិចនេះជួយបាទបាទបាទតាបងប្អូនជួបឆៃទៀតហើយបាទសប្តាហ៍នេះនៅភៀនអិនលើកចុងក្រោយរបស់គាត់នៅភៀនអិនគឺឆៃគាត់តែឆែបន្ទុកយ៉ាងណាបាទអរគុណអរគុណឆៃ